ជំរាបសួរក៏ដូចជាសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីអេពីសូតទី7អញ្ចឹងសម្រាប់ថ្ងៃនេះផងដែរគឺ admin នឹងបន្តសាច់រឿងរបស់យើងពន្លកស្នេហ៍ក្នុងភ្លើងកំណាចដែលវគ្គទី7នេះគឺនឹងនិយាយអំពីហ្វុងអឺនឹងឯដែលគាត់មានការពេញចិត្តពេញថ្លើមជាមួយនឹងយិនលីងជាខ្លាំងហើយហ្វុងអឺក៏បានជួយនិយាយជាមួយនឹងកៃមុំក្នុងការសុំការអនុញ្ញាតកៃមុំដើម្បីផ្ដល់ឱកាសឲ្យយិនលីងក្នុងការទទួលបានការសិក្សាបន្តអញ្ចឹងចង់ដឹងថាតើវគ្គទី7នេះនឹងមានឈុតឆាកបែបណាតោះកុំឲ្យខាត់ពេលវេលាយូរឆ្ពោះទៅកាន់ការសម្រាយលម្អិតជាមួយនឹង admin ទាំងអស់គ្នាវគ្គទី7បន្ទាប់ពីយិនលីងប្រាប់រឿងរ៉ាវទាំងអស់ដែលបានកើតឡើងទៅហ្វុងអឺក៏ព្រមខ្លួនចូលទៅនិយាយជាមួយនឹងលោកម្ចាស់ដើម្បីសុំអនុញ្ញាតឲ្យយិនលីងបានបន្តការសិក្សាហ្វុងអឺដើរទៅបន្ទប់ធ្វើការរបស់គេនាងឃើញគេកំពុងតែពិនិត្យឯកសារនៅលើតុទើបនាងដើរទៅជិតគេលើកដៃច្របាច់ស្មាតិចដើម្បីយកចិត្តលោកម្ចាស់ខ្ញុំសូមនិយាយជាមួយលោកម្ចាស់បន្តិចបានទេមានការស្អីគឺយិនលីងនាងចង់សុំលោកម្ចាស់បន្តការសិក្សាតើលោកម្ចាស់គិតយ៉ាងណាដែរក្មេងនោះឲ្យនាងនិយាយជាមួយយើងមែនទេអត់ទេចាស់ខ្ញុំស្ម័គ្រចិត្តសុំលោកម្ចាស់ជំនួសនាងគេស្ងាត់ហាក់មិនខ្វល់ភ្នែកក៏បន្តពិនិត្យឯកសារខ្ញុំថាលោកម្ចាស់គួរតែផ្ដល់ឱកាសឲ្យនាងផងយ៉ាងណានាងក៏មានឈ្មោះជាក្មួយរបស់លោកម្ចាស់ដែរផាំងសំឡេងទះតុកមួយទំហឹងក៏បន្លឺឡើងធ្វើឲ្យអ្នកដែលឈរក្បែរនោះមានអារម្មណ៍ថាខ្លាចគេក៏ងាកសម្លឹងទៅមុខនាងទាំងទឹកមុខកំណាចយើងគ្មានក្មួយដូចជាក្មេងនោះទេកុំនិយាយឲ្យយើងឮទៀតខ្ញុំសុំទោសលោកម្ចាស់ហ្វុងអឺក៏រហ័ននិយាយសុំទោសព្រោះមិនចង់ឲ្យគេខឹងកាន់តែខ្លាំងជាងនេះគេលែងនិយាយអ្វីក៏ងើបដើរចេញទៅបាត់ស្រមោលថ្ងៃថ្មីបន្ទាប់ពីញ៉ាំអាហារពេលព្រឹករួចខូដូក៏ចេញទៅធ្វើការតាមទម្លាប់របស់គេចំណែកហ្វុងអឺនាងបានមកនិយាយលេងជាមួយនឹងយិនលីងនៅផ្ទះតូចរបស់នាងមិនអីទេណាចាំមានឱកាសក្រោយខ្ញុំនឹងនិយាយជាមួយនឹងលោកម្ចាស់ម្ដងទៀតចុះមិនអីទេបងស្រីយ៉ាងណាលោកពូក៏មិនព្រមដដែលចាំខ្ញុំសាក់និយាយជាមួយគាត់ម្ដងទៀតសិនតើខ្ញុំនាំទុកដល់បងស្រីដែរទេអត់ទេព្រោះខ្ញុំស្ម័គ្រចិត្តជួយឯងទេតើខ្ញុំខ្លាចតែបងស្រីត្រូវរងទុក្ខជំនួសដោយសារតែខ្ញុំលោកម្ចាស់ចិត្តរឹងបន្តិចតែក៏មិនចិត្តអាក្រក់ដែរតែលោកម្ចាស់ធំកាច់ណាស់កុំបារម្ភអីខ្ញុំដឹងពីវិធីសាស្ត្រនិយាយជាមួយគាត់ហើយចាស់ខ្ញុំអរគុណបងស្រីហើយមិនបាច់អរគុណអីទេបងស្រីស្អាតហើយថែមទាំងចិត្តល្អទៀតឯងកំពុងនិយាយបញ្ជោខ្ញុំមែនទេខ្ញុំនិយាយពិតមែនឯងក៏ស្អាតដែរគ្រាន់តែមិនចេះតុបតែងខ្លួនខ្ញុំរស់នៅកន្លែងមិនស្អាតទេទោះបីជាខំតុបតែងយ៉ាងណាក៏នៅតែមិនស្អាតដែរកុំនិយាយបែបនេះអីមនុស្សយើងសុទ្ធតែស្អាតទាំងអស់គ្រាន់តែរកចំណុចតាក់ទាញរបស់ខ្លួនឯងមិនទាន់ឃើញដូចនេះឯងកុំគិតអញ្ចឹងអីណាចាខ្ញុំយល់ហើយយិនលីងញញឹមដាក់ហ្វុងអឺទាំងមានអារម្មណ៍ថាសប្បាយចិត្តព្រោះតាំងពីម៉ាក់ស្លាប់ចោលទៅនាងក៏មិនសូវមានអ្នកមកនិយាយលេងជាមួយបែបនេះទេពេលល្ងាចហ្វុងអឺបានអង្គុយមើលយិនលីងសម្អាតនៅសួនច្បារនៅខាងមុខវិមាននាងក៏ចង់ជួយដែរតែយិនលីងនាងមិនព្រមទើបនាងបានត្រឹមតែអង្គុយមើលតែឯងជំនាញណានាងឃើញយិនលីងធ្វើការលឿនញាប់ដៃល្អណាស់ខ្ញុំធ្វើឡើងទម្លាប់ហើយបងនាងធ្វើយូរហើយដូច្នេះនាងក៏ចាំដៃទើបបានជាធ្វើលឿនបែបនេះឯងពូកែដល់ហើយយិនលីងញញឹមស្រស់តាមបែបកូនក្មេងទៅកាន់ហ្វុងអឺរំពេចនោះក៏មានសន្ធឹកឡានបើកចូលមកក្នុងវិមានសំឡេងឡានចតនៅពីមុខវិមានអង្គរៈក៏រហ័សទៅបើកទ្វារឡានឲ្យច្បាយភ្លាមលោកម្ចាស់ហ្វុងអឺក៏ស្រែកហៅបន្តិចរួចក៏ដើរចូលមករកគេជាហេតុធ្វើឲ្យគេងាកទៅរកប្រភពសំឡេងក៏ប្រទាក់ជាមួយនឹងក្មេងសំអប់ខ្លះដែលកំពុងតែឈរកាន់ឧបករណ៍កាត់ស្មៅនាងទៅធ្វើស្អីនៅត្រង់នោះគេនិយាយទៅកាន់ហ្វុងអឺគឺខ្ញុំគ្រាន់តែមើលយិនលីងកាត់ស្មៅទេលោកម្ចាស់នាងជាស្រីរបស់យើងកុំយកខ្លួនទៅប្រឡាក់ជាមួយនឹងរបស់កក្រិចយើងមិនចូលចិត្តទេគេនិយាយទាំងមុខស្មើសំឡេងធ្ងន់ច្បាស់បំណងចង់ឲ្យអ្នកនៅក្បែរនោះឮហើយចេះប្រមាណខ្លួនរួចក៏ដើរចេញផុតបាត់ទៅមានហ្វុងអឺដើរតាមពីក្រោយយិនលីឈរស្ដាប់សំឡេងរបស់គេទាំងពីរមានអារម្មណ៍ថាឈឺចុកចាប់ពេញខ្លួនតែគាត់ប្រហែលជានិយាយត្រូវហើយខ្លួននាងមានដីមានធូលីមិនស្អាតដូចជាស្រីរបស់គេទេនាងក៏បែរខ្លួនមកអង្គុយធ្វើការបន្តតែភ្លាមនោះទឹកភ្នែកមិនដឹងស្រក់ពីណាធ្លាក់មកលើដៃនាងក៏ស្រវាជូតវាចេញរួចបន្តបង្ហាញការងាររបស់ខ្លួន
ពេលយប់កាយមមអង្គុយផឹកស្រាជក់បរិយបង្ហុយផ្សែងពេញបន្ទប់ហ្វុងអឺដោយមានកន្សែងរុំនៅលើខ្លួនមួយល្វែងរបស់គេភ្លាមនោះហ្វុងអឺក៏ចុះពីលើគ្រែដោយមានតែកន្សែងចងពងរុំនៅលើខ្លួនដូចគ្នាមិនប្រាប់ក៏ដឹងដែរថាមុននេះពួកគេទើបតែបញ្ចប់សង្គ្រាមក្តៅសាច់ទៅហើយនាងដាក់ខ្លួនអង្គុយនៅពីក្រោយលុកដៃត្រូវច្របាច់ឆ្មាថ្នមមុននឹងនិយាយទៅកាន់គេលោកម្ចាស់ខ្ញុំចង់សូមអនុញ្ញាតលោកម្ចាស់ឲ្យយានលីងរៀនបន្តផងបានទេនាងនៅក្មេងឲ្យរៀនបន្តក៏ល្អដែរខ្ញុំចង់ឲ្យលោកម្ចាស់មេត្តាដល់ក្មេងផងនាងនិយាយបណ្ដាក៏លុកដៃចាប់ផ្ដើមអង្អែរាងកាយរបស់គេបណ្ដារហូតដល់គេមានចំណងក៏ចាត់ការនាងនៅលើសាឡុងភ្លាមដោយមិននិយាយអ្វីទាំងអស់សូម្បីតែមួយម៉ាត់បាទប្រិយមិត្តអរគ្នាសម្រាប់វគ្គទី7 admin សូមធ្វើការ slash ត្រឹមតែប៉ុណ្ណេះសិនហើយ admin ក៏សូមថ្លែងអំណរអគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានចំណាយពេលវេលាមានតម្លៃតាមដានការសម្ដែងរបស់ admin រហូតមកហើយយើងនឹងវិលត្រឡប់មកជួបគ្នាវិញសម្រាប់ការសម្ដែងនៅថ្ងៃស្អែកបន្តទៀតសូមអរគុណនិងសូមជម្រាបលា